ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះវិលជួបជាមួយខ្ញុំបាទលោកគ្រូឌីណាសារជាថ្មីបាទនៅคลิปវីដេអូទី2នៅក្នុងក្រុមហ៊ុន Volten ផ្ទាល់តែម្ដងបាទហើយសម្រាប់ថ្ងៃនេះផងដែរគឺប្លែកមែនទែនបាទដោយសារវីដេអូមុនយើងជួបជាមួយលោកគ្រូដែលមានបទពិសោធន៍ជាច្រើនខែច្រើនឆ្នាំមកហើយតែសម្រាប់ថ្ងៃនេះគឺជួបបងប្រុសបាទបងប្រុសជាសួរបាទដោយសារបងប្រុសទៅតែចូលបាទចុះឈ្មោះធ្វើដៃគូអាជីវកម្មជាមួយនឹងក្រុមហ៊ុន ចឹងថ្ងៃនេះមកសួរបងអូនតើមានចំណាប់អារម្មណ៍បែបណាហើយការគិតបែបណាឃើញបែបណាចំពោះក្រុមហ៊ុនទៅសម្រេចចិត្តចុះឈ្មោះធ្វើជាដៃគូសហការរកស៊ីជាមួយនឹងក្រុមហ៊ុន Volten។ សូមជម្រាបសួរបងប្អូនទាំងគ្នាបាទខ្ញុំបាទឈ្មោះជុំសុកលឿនសប្តាហ៍ថ្ងៃនេះខ្ញុំជាបុគ្គលិកនៅក្នុងក្រុមហ៊ុនមួយ បាទ ផ្នែកឃ្លាំងបាទ អូ គឺខ្ញុំចូលធ្វើការនៅម៉ោង6ល្ងាចខ្ញុំ បាទ ចេញមកវិញម៉ោង2យប់អញ្ចឹងពេលវេលាខ្ញុំខោចមែនទែន ហ្នឹងហើយ សល់តិចមែនទែនអញ្ចឹងសំណួរសួរថាតើយើងហត់ការងារហើយយើងឆ្លៀតមកធ្វើនៅទីនឹងអីទីអ្វីដែលខ្ញុំសម្រេចចិត្តមកធ្វើជាមួយ Volten នេះគឺ បាទ ខ្ញុំឃើញអំពីទស្សនវិស័យរបស់ក្រុមហ៊ុនវែងឆ្ងាយ អូ បាទ អូ ក្រុមហ៊ុនធម្មតាសាមញ្ញប៉ុន្តែអាចបង្កើតចំណូលឲ្យមនុស្សធម្មតាឲ្យមានចំណូលមិនធម្មតាទី2ពាក់ព័ន្ធមួយទីតាំងផ្ទាល់ជាក់ស្ដែងដូចនៅនេះខ្ញុំមកមិនក្រោមពី20ដងទេ អូ ខ្ញុំមកជួបជាមួយនឹង បាទ បងបងដែលគាត់ជាអ្នកដែលគាត់ចាប់ផ្ដើមមុនហ្នឹង បាទ ខ្ញុំមកមើលឲ្យមើលទៀតឃើញថាទីតាំងនៅទីនេះគឺពិតប្រាកដរបស់ក្រុមហ៊ុនពិតមែន អូ បាទនឹងវាជាទំនុកចិត្ត បា មួយ ទ ហើយមួយទៀតពាក់ព័ន្ធមួយផ្លូវច្បាប់ អូបាទ បាទផ្លូវច្បាប់គឺសំខាន់ បាទ ធម្មតាការរកស៊ីឬក៏ការមុខរបរអីមួយបើសិនជាយើងអត់មានផ្លូវច្បាប់ឬក៏មិនមានគេហៅថាភាពត្រឹមត្រូវទេយើងពិបាកអញ្ចឹងនៅ Volten គឺភាពស្របច្បាប់មួយគឺយើងទុកចិត្តបាន ទុកចិត្តបាន បាទសូម្បីផលិតផលមួយមួយសិតតែមានចុះបញ្ជីពាណិជ្ជកម្មនិងមានគោលបញ្ញត្តិអីត្រឹមត្រូវ ត្រឹមយ៉ាត្រឹមត្រូវ បាទ ឆ្លងកាត់ពីក្រសួងសុខាភិបាលទាំងអន្តរជាតិនិងជាតិ បាទ ត្រឹមត្រូវ បាទ បាទ អាហ្នឹងទីទីទី2ទី3ខ្ញុំសង្កេតឃើញក្រុមហ៊ុនមានប្រព័ន្ធបណ្ដុះបណ្ដាលល្អតែរបៀបបណ្ដុះមនុស្សឲ្យចេះលក់ អូ បាទអញ្ចឹងសម្រាប់ បាទ អ្នកដែលអត់ចេះលក់ខ្ញុំគិតថាมันជាបញ្ហាទេសម្រាប់ខ្ញុំខ្ញុំមិនមែនជាអ្នកប្រកែកលក់ទេ បាទ បាទប៉ុន្តែអ្វីដែលយើងបានទទួលពី Volten គឺការបណ្ដុះបណ្ដាល បាទ បច្ចេកទេសនៅក្នុងការលក់អីផ្សេងៗគឺមានសំបីតែតែបើមួយ Facebook បាទ ឬក៏បណ្ដាញសង្គមផ្សេងៗក៏ក្រុមហ៊ុនបានបង្កើតជួយបានជួយយើងបានច្រើនដែរ បានន័យថាលោកគ្រូនៅខាងក្រុមហ៊ុន Volten ហ្នឹងជួយបណ្ដុះបណ្ដាលច្រើន បានបាទ ទាំងយុទ្ធសាស្ត្រនៃការលក់យុទ្ធសាស្ត្រនៃការបិទលក់និងការផ្សព្វផ្សាយផ្សេងៗ បាទ បង្រៀនបាទអញ្ចឹងសូមកាត់ប្រសាសន៍បងប្អូនតិចទាក់ទងទៅនឹងបងប្អូននិយាយថាមកក្រុមហ៊ុនមិនក្រោមពី20ដងទេ បាទ អញ្ចឹងមកក្រុមហ៊ុនរយៈពេល20ដងនេះចុះឈ្មោះហើយទៅនៅតែ20ដងហ្នឹងបានចុះឈ្មោះហើយ បាទ ចុះឈ្មោះរួចរាល់ហើយបានមករហូតរយៈពេល20ដង បាទ មកសិក្សាមករៀនសូត្របន្ថែម បាទបាទ ទីមួយបងប្អូនឃើញក្រុមហ៊ុនដែលមានទីតាំងច្បាស់លាស់មានអាគារទីតាំងច្បាស់លាស់ត្រឹមត្រូវហើយផលិតផលដែលឆ្លងច្បាប់ត្រឹមត្រូវ បាទ ហើយសម្រាប់ចិត្តចុះឈ្មោះឲ្យធ្វើទីផ្សារ បាទ អូបាទបងទេ អញ្ចឹងសម្រាប់ខ្ញុំខ្ញុំមានតែលើកទឹកចិត្តដល់បងប្អូនដែររកស៊ីឬក៏ចង់រកចំណូលបន្ថែមដើម្បីក្លាយជាដៃគូសហការរបស់ Volten បងប្អូនគ្នាអាចអាចពិចារណា ចាំណាបាន បានពិចារណាបានពួកអីនៅទីនេះនៅពេលដែលយើងចាប់ផ្ដើមធ្វើនៅពេលដែលយើងមកសិក្សាយើងនឹងទទួលបានអ្វីដែលថ្មីអ្វីដែលល្អទៅវិញ ត្រឹមត្រូវបងទេអញ្ចឹងបានន័យថាសបញ្ជាក់ឃើញថាមុននឹងសម្រាប់ចិត្តបងអូនសិក្សាមើលទៅក្រុមហ៊ុនមានគ្រឹះស្ថានរឹងមាំបាទមានទីតាំងក្រុមហ៊ុនច្បាស់លាស់ត្រឹមត្រូវផលិតផលស្របច្បាប់ក្រុមហ៊ុនស្របច្បាប់បាទផលិតផលល្អមានគុណភាពបាទហើយប្រាក់ចំណូលដែលក្រុមហ៊ុនផ្ដល់ឲ្យដៃគូអាជីវកម្មយើងនៅរ៉ូស៊ីហ្នឹងគឺបន្លាភាពយុត្តិធម៌ បាទ ហើយអ្វីដែលពិសេសពិសេសពិសានោះគឺថ្នាក់នាំបាទប្រចាំក្រុមហ៊ុនហ្នឹងគឺមានវគ្គបណ្ដុះបណ្ដាលជាច្រើនតាមពី boost page មានការផ្សព្វផ្សាយទៅលើ social media ជាច្រើនបាទហើយនឹងបង្រៀនការលក់ការបិទលក់បាទអញ្ចឹងបងប្អូនមួយចំនួនដែលទស្សនាវីដេអូនេះមិនទាន់សម្រេចចិត្តក្នុងការចុះឈ្មោះធ្វើជាដៃគូអាជីវកម្មរបស់ក្រុមហ៊ុនអញ្ចឹងបងប្អូនតាមដានបន្តទៅទៀតបាទតែបងប្អូនដែលតាមដានហើយដែលចំណាប់អារម្មណ៍បាទចង់ធ្វើជាដៃគូសហការរកស៊ីជាមួយខ្ញុំបាទលោកគ្រូលីណាបាទសូម comment ឬក៏ chat មកខ្ញុំបាទផ្ទាល់ដើម្បីប្រឹក្សាយោបល់បន្ថែមទៀតបាទអញ្ចឹងពេលនេះខ្ញុំបាទលោកគ្រូលីណានិងបងប្អូន ខ្ញុំបាទឌឿន បាទសូមអរការជម្រាបលាបាទ